ចាស់ទស្សនិកជនជាទីមេត្រីសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2021នេះសម្តេចបានបញ្ជាឲ្យទិញថ្នាំចិនបន្ថែមទៀតដើម្បីសម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19ក្រោយមើលឃើញថាថ្នាំរបស់ចិននេះគឺមានប្រសិទ្ធភាពនៅក្នុងការព្យាបាលអ្នកជំងឺកូវីដ-19ហើយសម្បីតែប្រទេសអារ៉ាប់និងមជ្ឈិមបូព៌ាក៏ប្រើប្រាស់ថ្នាំនេះដើម្បីព្យាបាលអ្នកជំងឺកូវីដ-19
ឆ្នាំ2021បានបញ្ជាឲ្យទិញថ្នាំចិនបន្ថែមទៀតដើម្បីព្យាបាលអ្នកកើតជំងឺ COVID-19 ក្រោយមើលឃើញថាថ្នាំនេះមានប្រសិទ្ធភាពនៅក្នុងការព្យាបាលជំងឺ COVID-19 សម្បីតែនៅអារ៉ាប់និងបឈមបូព៌ាក៏ប្រើប្រាស់ថ្នាំនេះដើម្បីព្យាបាលដូចគ្នាដែរនៅក្នុងឱកាសដឹកនាំកិច្ចប្រជុំពិសេសតាមប្រព័ន្ធវីដេអូដើម្បីពិភាក្សានិងដោះស្រាយទៅលើបញ្ហាជំងឺ COVID-19 ដែលកំពុងតែរីករាលដាលនៅក្នុងប្រទេសកម្ពុជាសម្តេចតេជោហ៊ុនសែនបានអះអាងថាខ្លួនគឺសម្ដៅទៅលើសម្ដេចផ្ទាល់តែម្ដងក៏ប្រើប្រាស់ថ្នាំនេះដូចគ្នាបើទោះបីជាសម្ដេចមិនបានឆ្លងជំងឺ COVID-19 ប៉ុន្តែសម្ដេចប្រើប្រាស់ថ្នាំនេះដើម្បីការពារជំងឺ COVID-19 សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាស្វាស្វែងរកប្រភពថ្នាំដែលមានប្រសិទ្ធភាពកន្លងទៅនេះខិតខំរកហើយកន្លងទៅក៏បានរកឃើញហើយថ្នាំរកឃើញហើយថ្នាំដែលសូម្បីតែនៅណែដូចបៃអារ៉ាប់អេមីរ៉ាតនៅមជ្ឈមបុព្វាគេប្រើថ្នាំរបស់ចិននឹងតែម្ដងដែលយើងលេបប្រាប់ថ្ងៃខ្ញុំក៏លេបដែរហើយខ្ញុំមានចិត្តថ្នាំចិនមុននឹងចេញដំណើរទៅណាត្រូវលេបថ្នាំនឹងទោះបីមិនឈឺក៏ដោយតែលេបការពារវាបន្ថែមអញ្ចឹងទិញឲ្យច្រើនតិចមកណាប្រយុទ្ធមនុស្សអ្នកជំងឺរបស់យើងរាប់ពាន់អ្នកនៅក្នុងមន្ទីរនៅកន្លែងព្យាបាលក៏ដោយទេហើយក៏ត្រូវតាមពិនិត្យមើលការផ្ដល់ថ្នាំតាក់តងនឹងប្រភពថ្នាំហ្នឹងគឺយើងបានរកឃើញនៅថ្នាំហ្នឹងហើយគេបានផ្ដល់មិត្តភ័ក្ដិនៅឯក្រៅប្រទេសគេបានផ្ដល់ហើយនៅខាងក្នុងប្រទេសរបស់យើងក៏បានរកឃើញថ្នាំហ្នឹងប៉ុន្តែមានចំណុចមួយអនុគណៈកម្មការព្យាបាលត្រូវតែពិនិត្យមើលឲ្យមានស្តង់ដារតែមួយខ្ញុំបាទដឹងថាពីរឿងពិតឬមិនពិតត្រូវចុះពិនិត្យមើលរវាងកន្លែងមួយទៅកាន់កន្លែងមួយព្យាបាលថ្នាំខុសគ្នាមិនមែនថ្នាំខុសគ្នាទេចំនួនខុសគ្នាចំនួនខុសគ្នាអញ្ចឹងសូមពិនិត្យមើលអាហ្នឹងហេតុអីបានឲ្យកន្លែងមួយលេបថ្នាំឧទាហរណ៍ថាវីតាមីន C ឲ្យពីរគ្រាប់ហើយទៅកន្លែងមួយទៀតឲ្យតែមួយគ្រាប់ណាតើមើលអាហ្នឹងឲ្យមានស្តង់ដារដូចគ្នាចំណុចនេះគឺជាចំណុចដែលសូមឲ្យយកចិត្តទុកដាក់ព្រោះនេះជាកិច្ចការដែលយើងត្រូវធ្វើទាំងអស់គ្នានឹងដើម្បីសុខុមាលភាពរបស់ប្រជាពលរដ្ឋរបស់យើងទន្ទឹមនឹងអ្វីដែលប្រកាសឲ្យបញ្ជាទិញថ្នាំចិននេះបន្ថែមសម្តេចតេជោហ៊ុនសែនក៏បានណែនាំឲ្យពិនិត្យមើលការផ្ដល់ថ្នាំនៅតាមកន្លែងសម្រាប់ព្យាបាលជំងឺ COVID-19 ព្រោះកន្លងទៅសម្តេចទទួលបានព័ត៌មានថាការផ្ដល់ថ្នាំឲ្យអ្នកជំងឺ COVID-19 មិនទាន់មានស្តង់ដារដូចគ្នានោះទេដោយកន្លែងខ្លះឲ្យថ្នាំច្រើនគ្រាប់កន្លែងខ្លះឲ្យថ្នាំតិចគ្រាប់ដូច្នេះចំណុចនេះសម្តេចបានណែនាំឲ្យប្រើប្រាស់ស្តង់ដាររួមទៅលើការផ្ដល់ថ្នាំទៅដល់អ្នកជំងឺ COVID-19 សម្តេចតេជោហ៊ុនសែនបានអះអាងទៀតថាការប្រើប្រាស់ថ្នាំដើម្បីព្យាបាលអ្នកជំងឺ COVID-19 គឺជាចំណុចដែលត្រូវយកចិត្តទុកដាក់ហើយអនុគណៈកម្មការព្យាបាលត្រូវតែពិនិត្យឡើងវិញព្រោះដើម្បីសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាសូមជម្រាបថាកម្មវិធីនេះឧបត្ថម្ភដោយធនាគារ Acelida ទូទាត់ថ្លៃទំនិញតាម QR Code Acelida Mobile អាចការពារហានិភ័យឆ្លងមេរោគ COVID-19